ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាចាប់ពីថ្ងៃ14ដល់23មេសាតំបន់មួយចំនួនមានភ្លៀងនិងករន្ទះនិងខ្យល់កន្ត្រាក់ចាក្រសួងធនធានទឹកនិងអូតូនិយមបានបញ្ជាក់នៅថ្ងៃទី13មេសាឆ្នាំ2023ថា ចាប់ពីថ្ងៃទី14ដល់ថ្ងៃទី21មេសាឆ្នាំ2021ខាងមុខនេះតំបន់មួយចំនួនរបស់កម្ពុជានឹងមានភ្លៀងធ្លាក់ពីតិចទៅច្រើនហើយមានករន្ទះនិងខ្យល់កន្ត្រាក់ផងដែរយោងតាមសេចក្តីជូនដំណឹងស្ដីពីស្ថានភាពធាតុអាកាសចាប់ពីថ្ងៃទី14ដល់20ខែមេសាឆ្នាំ2021របស់ក្រសួងធនធានទឹកបានលើកឡើងថា ច្រឡងនៃសម្ពាធទាបឥណ្ឌាជាមួយនឹងខ្យល់អាគ្នេយ៍បក់នាំសំណើមពីសមុទ្រចិនខាងត្បូងមកលើព្រះរាជាណាចក្រកម្ពុជាក្រសួងបន្តថាស្ថានភាពបែបនេះនឹងធ្វើឲ្យបណ្ដាខេត្តនៅតំបន់វាលទំនាបកណ្ដាលមានសីតុណ្ហភាពអបបរមាមានពី24ដល់26អង្សាសេនិងសីតុណ្ហភាព អតិបរមាមានពី32ទៅ39អង្សាសេនិងអាចមានភ្លៀងធ្លាក់រាយប៉ាយក្នុងកម្រិតខ្សោយទៅបង្គួរក្នុងនោះក៏មានផ្នែកខ្លះនៃបណ្ដាខេត្តនៅភាគខាងត្បូងនិងភាគពាយ័ព្យអាចមានភ្លៀងច្រើនចំណែកបណ្ដាខេត្តជាប់ជួរភ្នំដងរែកនិងខ្ពង់រាបឦសានមានសីតុណ្ហភាពអបបរមាមានពី 24ទៅ26អង្សាសេនិងសីតុណ្ហភាពអតិបរមាមានពី32ទៅ34អង្សាសេនិងអាចមានភ្លៀងក្នុងកម្រិតពីខ្សោយទៅមធ្យមដោយឡែកតំបន់មាត់សមុទ្រមានសីតុណ្ហភាពអបបរមាមានពី24ដល់26អង្សាសេនិងសីតុណ្ហភាពអតិបរមាមានពី31ទៅ33អង្សាសេ នឹងអាចមានភ្លៀងធ្លាក់ពីមធ្យមទៅច្រើនជាមួយគ្នានេះក្រសួងបានអំពាវនាវសូមសាធារណជនជ្រាបជាព័ត៌មាននិងសូមបន្តប្រុងប្រយ័ត្នចំពោះបាតុភូតកូរ៉ុនទេសនិងខ្យល់កន្ត្រាក់ដែលអាចកើតមានញឹកញាប់ជាពិសេសបណ្ដាខេត្តនៅតំបន់វាលទំនាបកណ្ដាលចា៎ ចាស់ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា